ិភពលោកអំពីមនីឲ្យអេរ៉ង់និងអ៊ីស្រាអែលខិតខំអត់ធ្មត់ជាអធិបរមាពិភពលោកកំពុងតែភ័យផ្អែមមកទៅនឹងការវាយសង្ស្រ្គរបស់អ៊ីស្រាអែលទៅលើអេរ៉ង់កាលពីយប់មិញដោយប្រើយន្តហោះដ្រូន3គ្រឿងហោះរបៀបស៊ើបការណ៍គ្រាន់តែដ្រូនទាំងនោះអត់ក្បាលចូលដែនអាកាសអេរ៉ង់ភ្លាមអេរ៉ង់ប្រើខែលការពារដែនអាកាសរបស់ខ្លួនបាញ់ទម្លាក់គ្មានសល់មួយគ្រឿងប៉ុន្តែបញ្ហាមិនមែនបញ្ចប់ត្រឹមប៉ុណ្្នឹងទេគេមិនដឹងថាតើអ៊ីស្រាអែលសុខចិត្តបញ្ចប់ត្រឹមណាឬក៏គ្រាន់តែជាការចាប់ផ្ដើមវាយប្រហារសាក់ល្បងលើកទី1សហគមន៍អន្តរជាតិកំពុងតែព្រួយបារម្ភយ៉ាងខ្លាំងស្ថានភាពវឹកវរតែកាលណាកាត់ឡើងហើយតិចឬច្រើនប៉ះពាល់ផលប្រយោជន៍សេដ្ឋកិច្ចនិងសង្គមរបស់ប្រទេសដទៃដោយជៀសមិនរួចទេកាលពីព្រឹកមិញគេបានស្ដាប់ឮសំឡេងផ្ទុះនៅលើផ្ទៃអាកាសនៅទីក្រុងអេហ្វហាននិងទីក្រុងតាប្រីសទោះបីជាអ៊ីស្រាអែលមិនបានប្រកាសថាខ្លួនជាអ្នកវាយប្រហារប៉ុន្តែពិភពលោកនៅតែអំពាវនាវឲ្យប្រទេសទាំងពីរខិតខំអត់ធ្មត់ខាងក្រុមនេះគឺជាសេចក្តីអំពាវនាវរបស់ប្រទេសមួយចំនួនប្រទេសអូម៉ង់ស្កល់តូការវាយប្រហាររបស់អ៊ីស្រាអែលទៅលើទីក្រុងអ៊ីវ៉ាន់ហើយក៏សូមស្កល់តូការវាយប្រហាររបស់អ៊ីស្រាអែលទៅលើប្រទេសដទៃទៀតផងដែរដោយដែលសារព័ត៌មានបានចុះផ្សាយថាវាយប្រហារជាច្រើនកន្លែងនៅមជ្ឈមណ្ឌល2ជានិច្ចកាលអូម៉ង់ប្រកាសគោលជំហរកណ្ដាលនិងជាអ្នកសម្រុះសម្រួលបញ្ហារវាងអេរ៉ង់និងមជ្ឈមប្រទេសអេស៊ីបក៏សម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងនៅពេលដែលប្រទេសទាំងពីរសង្កត់ធ្មេញដាក់គ្នាកាន់តែខ្លាំងអេស៊ីបព្រមមានថាបើបណ្ដោយបែបនេះទៅទៀតមានការតែចំនួននឹងទុះឡើងខ្លាំងហើយនឹងបង្កអស្ថិរភាពនៅក្នុងតំបន់កាន់តែខ្លាំងប្រទេសដទៃទៀតក៏ខ្វាយខ្វល់ទៅនឹងរឿងនេះនិងអំពាវនាវឲ្យគ្រប់ភាគីរក្សាភាពស្ងប់ស្ងាត់និងខិតខំអត់ធ្មត់យើងងាកមកចាប់អារម្មណ៍ប្រតិកម្មពីក្រុមមហាអំណាចវិញម្ដងចក្រភពអង់គ្លេសតាមរយៈនាយករដ្ឋមន្ត្រីរបស់ខ្លួនលោកស៊ីសុណាក់ថ្លែងថាសភាពការចាប់ផ្ដើមប្រែប្រួលហើយលោកមិនទាន់ហ៊ានសន្និដ្ឋានបែបណាទេរងចាំដល់ស្ថានភាពទុំចូលជាងនេះយើងកំពុងសហការជាមួយក្រុមសម្ព័ន្ធមិត្តដើម្បីផ្ទៀងផ្ទាត់រកាពេតនិងដើម្បីចង់បញ្ជាក់បន្ថែមថាតើអ៊ីស្រាអែលពិតជាបានវាយប្រហារអេរ៉ង់មែនឬក៏មិនមែនលោកយល់ថានៅពេលស្ថានភាពឡើងកម្ដៅភាគីទាំងអស់គ្មានផលចំណេញទេដូច្នេះអង់គ្លេសចង់ឃើញភាពស្ងប់ស្ងាត់កើតមាននៅទូទាំងមជ្ឈមណ្ឌល2សហភាពអឺរ៉ុបតាមរយៈប្រធានគណៈកម្មាធិការអឺរ៉ុបលោកស្រី Legend បានអំពាវនាវឲ្យគ្រប់ភាគីខិតខំអត់ធ្មត់យើងត្រូវតែធ្វើអ្វីៗគ្រប់យ៉ាងដើម្បីឲ្យគ្រប់ភាគីជៀសវាងមិនឲ្យមានរឿងវែងឆ្ងាយនៅក្នុងមជ្ឈមណ្ឌល2លោកស្រីយល់ថាជាការសំខាន់ខ្លាំងណាស់ដែលតំបន់នេះត្រូវតែមានស្ថិរភាពកាលពីយប់មិញដោយសារយន្តហោះដ្រូនបើកចូលតំបន់ដែលមានរោងចក្រនុយក្លេអ៊ីររបស់អ៊ីរ៉ង់ដូច្នេះទីភ្នាក់ងារអាតូមិកអន្តរជាតិ IAEA ក៏ចេញសេចក្តីអំពាវនាវរបស់ខ្លួនផងដែរទីភ្នាក់ងារនេះពិនិត្យឃើញថាគ្មានការខូចខាតឬប៉ះពាល់ទីតាំងនុយក្លេអ៊ីរនោះទេប៉ុន្តែប្រធានទីភ្នាក់ងារនេះអំពាវនាវឲ្យគ្រប់ភាគីអត់ធ្មត់ឲ្យមែនទែនលោកថ្លែងថាទីតាំងនុយក្លេអ៊ីរមិនគួរជាគោលដៅនៃការវាយប្រហារទេប្រទេសចិនចេញសេចក្តីថ្លែងការប្រឆាំងដាច់ខាតចំពោះសកម្មភាពទាំងឡាយណាដែលធ្វើឲ្យមានភាពតានតឹងកាន់តែខ្លាំងចំណែករុស្ស៊ីតាមរយៈអ្នកនាំពាក្យវិមានក្រុមឡាំងបានថ្លែងថាខ្លួនមិនទាន់សន្និដ្ឋានយ៉ាងណានៅឡើយនោះទេរុស្ស៊ីកំពុងសិក្សាស្វែងយល់បន្ថែមទៀតទៅលើព័ត៌មានដែលបានផ្សាយថាប្រើប្រាស់យន្តហោះដ្រូនយប់មិញជាស្នាដៃរបស់អ៊ីស្រាអែលប៉ុន្តែវិមានក្រុមឡាំងសូមជំរុញឲ្យប្រទេសទាំងពីរខិតខំអត់ធ្មត់ដោយឡែកប្រទេសអាមេរិកស្ថិតនៅក្នុងស្ថានភាពហាស្លាក់ខ្ជាក់ស្លែងក្នុងនាមជាមហាមិត្តរបស់អ៊ីស្រាអែលបើអាមេរិកប្រកាសថ្កោលទោសអ៊ីស្រាអែលហាក់ដូចជាមិនសមឬមិនអាចនិយាយបានថាជាការហុចផលចំណេញសម្រាប់គូសត្រូវម្ល៉េះហើយអាមេរិកប្រហែលជាសុខចិត្តនៅស្ងៀមគ្រាន់តែថាកាលពីពេលកន្លងមកអាមេរិកបានស្នើកំអយអ៊ីស្រាអែលវាយប្រហារតែប៉ុណ្ណោះប្រជាមិត្តជាទីមេត្រីអ៊ីស្រាអែលវាយប្រហារចំផ្ទះជនស៊ីវិលនៅរ៉ាហ្វាស្លាប់យ៉ាងតិច9នាក់ទំនងជាដោយសារកដៅចិត្តដែលសហគមន៍អន្តរជាតិនិងប្រទេសមហាអំណាចហាមឃាត់ខ្លួនមិនឲ្យសងសឹកអ៊ីរ៉ង់អ៊ីស្រាអែលបានត្រឹមតែបញ្ជូនយន្តហោះដ្រូន3គ្រឿងឲ្យហោះក្រឡុកលើដែនអាកាសអ៊ីរ៉ង់ហើយត្រូវបានអ៊ីរ៉ង់បាញ់ទម្លាក់ទាំងអស់ដូច្នេះអ៊ីស្រាអែលចាប់ផ្ដើមប្រើយុទ្ធវិធីខង្កូវីរទេសហើយពេលនេះអ៊ីស្រាអែលងាកមកចាត់ការក្រុមប្រដាប់អាវុធប៉ាឡេស្ទីនដែលជាកូនចៅអេរ៉ង់វិញម្ដង
ការពីយប់មិញអ៊ីស្រាអែលពន្លិះតំបន់រ៉ាហ្វាមួយក្តាំងសាក់សៃនិយាយថាអ៊ីស្រាអែលបានវាយប្រហារតាមអាកាសកំទេចអាគារមួយកន្លែងនៅទីក្រុងរ៉ាហ្វាស្ថិតនៅខាងត្បូងនៃតំបន់កាសាបណ្តាលឲ្យស្លាប់មនុស្សយ៉ាងតិច9នាក់ក្នុងនោះកុមារចំនួន6នាក់នេះគឺជាសញ្ញាបង្ហាញថាអ៊ីស្រាអែលលែងត្រូវការស្តាប់យោបល់អ្នកណាទាំងអស់ជាពិសេសលោក Biden បានធ្លាប់ក្រើនរំលឹកជាច្រើនដងហើយថាកំវាយប្រហារលើទីក្រុងរ៉ាហ្វាដែលជាតំបន់ចុងក្រោយរបស់ជនស៊ីវិលប៉ាឡេស្ទីនបើវាចូលតំបន់នេះទៀតពួកគេត្រូវតែរត់ចូលប្រទេសអេស៊ីបសំណុំរឿងសង្ស័កគ្នារវាងអ៊ីស្រាអែលនិងអេរ៉ង់ប្រហែលជាចប់ត្រឹមនឹងហើយមើលទៅបន្ទាប់ពីអ៊ីស្រាអែលសង្ស័កអេរ៉ង់ដោយប្រើប្រាស់យន្តហោះ Drone 3គ្រឿងហើយត្រូវអេរ៉ង់បាញ់ទម្លាក់ទាំងអស់ក្រោយមកអេរ៉ង់ហាក់ដូចជារិះសាភាពស្ងប់ស្ងាត់មិនត្រូវការវាយបកវិញទេដូច្នេះអ៊ីស្រាអែលចង់ផ្ដោតការយកចិត្តទុកដាក់ទៅលើទីក្រុងរ៉ាហ្វាវិញម្ដងអ៊ីស្រាអែលបានអះអាងជាច្រើនដងថាមូលហេតុដែលខ្លួនចង់លើកតបជើងគោកវាចូលតំបន់រ៉ាហ្វាព្រោះមានយុទ្ធជនហាម៉ាសសងំលាក់ខ្លួនច្រើនប៉ុន្តែសហគមន៍អន្តរជាតិបានស្នើឲ្យអ៊ីស្រាអែលកុំវាយចូលតំបន់នេះជនស៊ីវិលប៉ាឡេស្ទីនខ្លះចាប់ផ្ដើមចាក់ចេញពីតំបន់ក្បែរព្រំដែនអេស៊ីបកាលពីថ្ងៃសៅរ៍បន្ទាប់ពីទាហានអ៊ីស្រាអែលជួយដឹកជញ្ជូនពួកគេទៅដល់កន្លែងថ្មីកាលពីថ្ងៃសៅរ៍អ៊ីស្រាអែលក៏បានវាយប្រហារតាមអាកាសនៅលើអាគារមួយខ្នងទៀតនៅជិតព្រំដែនជនភៀសខ្លួនបណ្ដាលឲ្យស្លាប់បរិសុទ្ធម្នាក់និងរបួស2នាក់ឥឡូវនេះរដ្ឋាភិបាលអ៊ីស្រាអែលក្រោមការដឹកនាំរបស់លោក Netanyahu កំពុងតែក្រពុលមកខ្លាំងមែនទែនម្យ៉ាងចំណាប់ខ្មាំងនៅក្នុងដីរបស់ក្រុមហាម៉ាស់នៅសល់130នាក់ទៀតម្យ៉ាងទៀតជនជាតិអ៊ីស្រាអែលនិងសាច់ញាតិរបស់ចំណាប់ខ្មាំងកំពុងតែខឹងសម្បាចង់ឃើញពួកគេវិលត្រឡប់មកផ្ទះវិញក្នុងពេលឆាប់ៗនេះអ្នកខ្លះចង់ឲ្យលោក Netanyahu ចោះចេញពីតំណែងនិងអាលរៀបចំការបោះឆ្នោតឡើងវិញដើម្បីឲ្យរដ្ឋាភិបាលថ្មីចរចាជាមួយក្រុមហាម៉ាស់ដោះលែងចំណាប់ខ្មាំងឥឡូវនេះចំនួនមនុស្សដែលស្លាប់ដោយសារសង្គ្រាមបានកើតឡើងដល់ជាង3400នាក់និងរបួសជាង70000នាក់អ៊ីស្រាអែលដែលកំពុងជាប់ដៃជាមួយក្រុមហាម៉ាស់ត្រូវទប់ទល់ទៅនឹងការវាយប្រហាររបស់កូនចៅអ៊ីរ៉ង់ដូចជាក្រុមហ៊ូទីនៅប្រទេសយេម៉ែនក្រុមហេប៊ូឡានៅប្រទេសលីបង់និងក្រុមរីរ៉ងនៅសេរីនិងអ៊ីរ៉ាក់ប្រជាមិត្តជាទីមេត្រីតកតងទៅនឹងព័ត៌មាននេះក៏ត្រូវបានបញ្ចប់តែមុននឹងបញ្ចប់ក៏សូមខន្តីអភ័យទោសកាន់លោមានពាក្យពេចន៍លឹះលោះខ្វះខាតដោយប្រការណាមួយសូមប្រជាមិត្តអធិស្ឋានហើយក៏សូមជួយចុច Like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណនិងសូមជម្រាបលា